tu ញ៉ាំអីគេនោះកូន Ice cream. អូញ៉ាំ ice cream មក Ice cream ឆ្ងាញ់ហ្នឹងណាគេយកឲ្យអូនទីទីអូចេះចែកយកឲ្យអូនណាញ៉ាំយកអូឆ្ងាញ់ម៉ែអូប្រឡាក់ហើយណាប្រឡាក់ជិតណាអូល្អលីងអលីងតានេះដាក់ចេះដាក់ចេះណាអូឆ្ងាញ់ហ្នឹងអូ I feel so good អូ I think you are you are អូឆ្ងាញ់ណាហើយហិតប៉ុលណាគេធ្វើអីគេទៅ I feel ពីណាគេធ្វើអីប៉ុលណា I feelមកទៅអីនឹង ice cream អូ ice cream ហើយណាទីទីតែដាក់គេໄວ້ថ្ងៃនេះឡើយនេះតែដាក់គេទៅទីទីទីទៅទីទៅញឹកអូឡើងខ្ជិលមុខខ្ជិលមុខអលីង ice cream អូ ice cream ហើយនេះហើយយ៉ាហើយនេះវ៉ាវទីទៅញ៉ាំ ice cream មកដាក់ចេះមកប្រដាក់ខោគាត់អូគីតូញ៉ាំអាយស្គ្រីមគីតូញ៉ាំអាយស្គ្រីមណាកូនណាចេះអី